សួស្តីបងប្អូនសិក្សានុសិស្សដែលកំពុងសិក្សាថ្នាក់ទី12ទាំងអស់គ្នាចិត្តថ្ងៃនេះវិលមកជួបគ្នាសាជាថ្មីជាមួយនឹងលោកគ្រូនៅក្នុងមុខវិជ្ជាសិលធម៌ពរវត្តហើយថ្ងៃនេះយើងនឹងបន្តនៅមេរៀនថ្មីនៅក្នុងជំពូកទី3ការជួបអភិវឌ្ឍសង្គមបាទ សិស្សមុននឹងចាប់ផ្ដើមមេរៀនសូមបងប្អូនយកស៊ីពោសិក្សាគោលបានណាយកស៊ីពោសិក្សាគោលយកស៊ីពោសរសេដៃយកបិចអញ្ចឹងយកស៊ីពោសិក្សាគោលស៊ីពោសរសេដៃហើយនឹងបិចយកមកដាក់នៅក្បែរខ្លួនហើយហើយដើម្បីយើងងាយស្រួលក្នុងការ សិក្សាមេរៀនថ្មីជាមួយជាមួយលោកគ្រូណាបាទងាយស្រួលក្នុងការសិក្សាមេរៀនថ្មីជាមួយនឹងលោកគ្រូតោះហើយមួយទៀតគឺតកតងតំណឹងសិភោកិច្ចកិច្ចការផ្ទះបាទសិភោកិច្ចការផ្ទះសំខាន់ណាស់បងប្អូនបាទយើងនឹងត្រូវធ្វើកាកែណានៅរាល់កិច្ចការដែលលោកគ្រូបានដាក់ឲ្យនៅចុងចុងមេរៀនអញ្ចឹងយើងនឹងពទៀងផ្ទាត់ថាតើចម្លើយរបស់បងប្អូនជាមួយនឹងចម្លើយរបស់លោកគ្រូ មានលក្ខណៈបែបណាបាទមានលក្ខណៈបែបណាតើប្អូនឆ្លើយបានត្រូវប៉ុន្មានភាគរយបាទណាតោះអញ្ចឹងយើងចាប់ដើមតែម្ដងមេរៀនទី1របស់យើងនៅក្នុងខ្ញុំពុប3គឺយើងនិយាយអំពីរដ្ឋាភិបាលណាយើងនិយាយពីរដ្ឋាភិបាលអញ្ចឹងបើកាណាគេនិយាយថារដ្ឋាភិបាលតើគេចង់សម្ដៅទៅលើអី ណាយើងនិយាយថារដ្ឋាភិបាលតើចង់សម្ដៅទៅលើអីហើយបងអូនលើជាប្រចាំណាបងអូនលើរាល់ថ្ងៃបាទអស់ឲ្យយើងបើកប៉ុសទូទោសយើងបើកអីណាយើងមើលឃើញណារដ្ឋាភិបាលបានយកចិត្តទុកដាក់ក្នុងការអភិវឌ្ឍកិច្ចការសង្គមបានយកចិត្តទុកដាក់ក្នុងការដោះស្រាយបញ្ហាផ្សេងផ្សេងជូនប្រជាពលរដ្ឋអីជាដែរឃើញណាអញ្ចឹងតើពីរដ្ឋាភិបាលគេចង់សម្ដៅទៅលើទៅលើអ្វី ច ك ដំបីឲ្យយើងយល់ច្បាស់ពីអត្ថន័យនៃពាក្យថារដ្ឋាភិบาลនេះគឺយើងចូលតើក្នុងក្រុមសាសមាមេរៀនបាទក្រុមសាសមាមេរៀនទាំងអស់គ្នាបាទវត្ថុបំណងនៃមេរៀនណាវត្ថុបំណងនៃមេរៀនរបស់យើងគឺ បង្រាញអំពីគុណសម្បត្តិនិងគុណវិបត្តិនៃការប្រមូលផ្ដុំអំណាចនៅរដ្ឋបាលកម្ពុជាណាបាទអញ្ចឹងទី1ឲ្យបងប្អូនចេះបង្ហាញអំពីគុណសម្បត្តិនិងគុណវិបត្តិដែលតម្រុងនៃការដឹកនាំរដ្ឋប្រមូលផ្ដុំអំណាចនៅក្នុងរដ្ឋបាលកម្ពុជាណាទី2ឲ្យបងប្អូនចេះពន្យល់អំពីកិច្ចការឬកភារកិច្ចរបស់រដ្ឋរដ្ឋាភិបាលណាតើរដ្ឋាភិបាលមានតួនាទីនឹងភារកិច្ចយ៉ាងដូចដោយលេចខ្លាទី3នោះគឺ ចក្រាសម្មទានឹងគឺផ្ដោលការគ្រប់គ្រងដល់រដ្ឋាភិបាលមានន័យថាយើងជាប្រជាពលរដ្ឋដែលរស់នៅក្នុងសង្គមមួយដែលស្ថិតក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលយើងត្រូវតែមានច័ន្ទៈក្នុងការគ្រប់គ្រងណាចំពោះរដ្ឋាភិបាលក្នុងកិច្ចការដឹកនាំអភិវឌ្ឍសង្គមសង្គមជាតិរបស់យើងអញ្ចឹងឥឡូវយើងបន្តទៅកិច្ចការផ្ទះរបស់យើងណា ជាកិច្ចការផ្ទះលោកគ្រូបានដាក់ឲ្យនៅក្នុងមេរៀនមុនគឺសំណួរសួរតាបានជីយើងចាំបាច់ត្រូវសិក្សាពីបញ្ហាជិទ្ធសង្គមតាបញ្ហាជិទ្ធសង្គមមានអ្វីខ្លះអញ្ចឹងមេរៀនមុនយើងរៀនពីបញ្ហាជិទ្ធសង្គមមែនណាបងប្អូនបាទណាបងប្អូនរៀនរួចហើយអញ្ចឹងសួរតាបានយើងចាំបាច់សិក្សាអំពីបញ្ហាជិទ្ធសង្គមនឹងបាទហើយបញ្ហាជិទ្ធសង្គមមានមានអ្វីខ្លះ បាទចេះការសិក្សាបញ្ហាចិត្តសង្គមណាគឺជាការជួយអន្តរាគមក្នុងការព្យាបាលដល់អ្នកដែលមានបញ្ហាផ្លូវចិត្តដើម្បីកំឲ្យគេធ្លាក់ទៅក្នុងសភាពធ្ងន់ធ្ងរឃើញណាបាទចេះការសិក្សាអំពីបញ្ហាចិត្តសង្គមហ្នឹងគឺដើម្បីជួយអន្តរាគមនិងជួយព្យាបាលដល់អ្នកដែលមានបញ្ហាផ្លូវចិត្តកំឲ្យគាត់ធ្លាក់ទៅក្នុងកម្រិតមួយធ្ងន់ធ្ងរ ណ៎បានអាធ <karst3> you know you know ្លាក់ក្នុងសភាពធ្ងន់ធ្ងរវាទៅជាអីវិកលចរិតឃើញណ៎អញ្ចឹងគេសិក្សាដើម្បីទប់ស្កាត់ដើម្បីជួយពិបាលជួយអន្តរាគមន៍កុំឲ្យគាត់ធ្លាក់ទៅក្នុងសភាពមួយហៅថាវិកលចរិតហ្នឹងឯងមនុស្សយើងនៅពេលដែលជួបប្រទេសនៅបញ្ហាតាមទាំងចិត្តកាន់តែច្រើនណ៎មែនថាយើងប្រមូលផ្ដុំបញ្ហាហ្នឹងយកមកទប់ ច្រើនឡើងច្រើនឡើងណាដោយក្រុមបទយលក្នុងមេរៀនដើមជាងថាកុំយកខួរក្បាលរបស់យើងធ្វើជាធុងសម្រាមសម្រាប់ដាក់បញ្ហាណាត្រូវយកខួរក្បាលរបស់យើងនឹងប្រើទៅជាឧបករណ៍ក្នុងការដោះស្រាយបញ្ហាទៅវិញណាអញ្ចឹងកាលណាបើយើងយកទៅប្រើជាឧបករណ៍ដោះស្រាយឲ្យតែបញ្ហាចូលមកគាត់ឃ្លៀចេញណាគាត់សម្អាតបញ្ហានឹងចេញតែបើយើងយកទៅធ្វើជាធុងសម្រាមបងដឹងទេថាធុងសម្រាមអត់ចេះដោះស្រាយមែនណាតែគេយកទៅដាក់ ទទួលយោទ័ណគឺទទួលអញ្ចឹងកាលណាយើងចេះតែទទួលបញ្ហាយោមកតុកបញ្ហាកាន់តែច្រើនធ្វើឲ្យការកាន់ការតានតឹងចិត្តហ្នឹងកាន់តែកាន់តែច្រើនដែរហើយវាអាចនឹងប៉ះទង្គិចធ្ងន់ធ្ងរទៅលើផ្លូវផ្លូវចិត្តវិញណាអញ្ចឹងបញ្ហាចូលមកបញ្ហាចូលមកបញ្ហាចូលមកយូយូចាប់ដើមឈឹកក្បាលចាប់ដើមដោះស្រាយលែងចេញចាប់ដើមមួយម៉ៅកៅដៅកាហាយលែងចង់រសពិបាកចិត្តគិតច្រើនទៅជាវិកល ឬ <laughs> កោលចរិតឬក៏អាចសម្រាប់ខ្លួនក៏ក៏មានដែរអញ្ចឹងមនុស្សនឹងងាយនឹងធ្លាក់ចូលទៅក្នុងជំងឺវិបត្តិផ្លូវចិត្តទីមួយគេហៅថាវិបត្តិផ្លូវចិត្តកម្រិតស្រាលណាជំងឺបបលាស់ណាបាទអញ្ចឹងមានជំងឺផ្លូវចិត្តកម្រិតស្រាលឹកច្រើនបរំច្រើនប្រួយច្រើនណាហើយកាលណាយើងសិក្សាអំពីបញ្ហាចិត្តសង្គមគឺយើងអាចផ្ដល់ការអន្តរាគមន៍តាន់តាន់ពេលវេលា ណាដល់ក <prosêm habenalities> <theit> ារអន្ត yeah, រាគមនឹងតាន់ពេលវេលាអាចទប់ស្កាត់អ្នកទាំងអស់ហ្នឹងកុំឲ្យវិវត្តរហជំងឺផ្លោកផ្លោះចិត្តបានឃើញណាហើយសំលូបន្តគឺបញ្ហាចិត្តសង្គមគេសួរថាបញ្ហាចិត្តសង្គមហ្នឹងមានអីខ្លះណាបញ្ហាចិត្តសង្គមមានអីខ្លះអញ្ចឹងបញ្ហាចិត្តសង្គមមានមានអីបាទសំខាន់ពាក្យថាបញ្ហាគឺអ្វីដែលនាំឲ្យកាត់ឡើង ជា হেড តិចតួចកើតឡើងមែនណាអញ្ចឹងបញ្ហាចិត្តសង្គមគឺសម្ដៅទៅលើការតានតឹងចិត្តដែលកើតឡើងពីការងារឃើញទេកើតឡើងពីការងារកើតឡើងពីការបាត់បង់ទ្រព្យសម្បត្តិណាបាត់បង់ទ្រព្យសម្បត្តិណាឬក៏មរណភាពមនុស្សជាទីស្លាញ់មរណភាពមនុស្សជាទីស្លាញ់ ឬក៏បញ្ហាឆក់ប្លន់សង្គ្រាមភាពក្រីក្រភាពគ្មានការងារធ្វើឬក៏ការបាត់បង់លំនូវឋានក្នុងគ្រោះទូតភឹកជាដើមណាអញ្ចឹងបញ្ហាទាំងអស់ដែលបើបងអូនគិតឲ្យងាយយល់ណាបញ្ហាចិត្តសង្គមមានន័យថាជាបញ្ហាផ្លូវចិត្តដែលកើតឡើងដោយព្រឹត្តិការណ៍សង្គម បញ្ហាផ្លូវចិត្តដែលកើតឡើងដោយព្រឹត្តិការណ៍សង្គមអញ្ចឹងព្រឹត្តិការណ៍ណាក៏ដោយនៅក្នុងសង្គមដែលធ្វើឲ្យប៉ះទង្គិចផ្លូវចិត្តផ្លូវអារម្មណ៍របស់យើងនោះហើយគឺជាបញ្ហាចិត្តសង្គមណានោះហើយជាបញ្ហាចិត្តសង្គមបងប្អូនបាច់គិតអីច្រើននេះឲ្យបងប្អូនរៀបរាប់មកណាយកមកសរសេរមកគឺគឺត្រឹមត្រូវហើយណាបាទអញ្ចឹងបាទមិនដែរបងប្អូនចម្លើយដែលលោកគ្រូបានធ្វើកំណែឲ្យបើធៀបជាមួយនឹងអ្វីដែលបងប្អូនបានឆ្លើយតើ ត្រឹមត្រូវដែរឬទេណាបងប្អូនឆ្ល lãi បានត្រឹមត្រូវដែរទេបាទល្អណាស់ណាត្រឹមត្រូវបាទបាទត្រឹមត្រូវហើយយើងបន្តចូលមកមេរៀនថ្មីរបស់យើងគឺរដ្ឋាភិបាលណារដ្ឋាភិបាលទី1ពាកកលឹះពាកសំខាន់នៅក្នុងមេរៀនទី1របស់យើងគឺរដ្ឋបាលកណ្ដាលណាបើបងប្អូនអត់យល់និយមន័យអត្តន័យនៃពាកថារដ្ឋបាលកណ្ដាលជាអ្វីទេ យើងពិបាកក្នុងការសិក្សាមេរៀនមួយនេះណាអញ្ចឹងលោកគ្រូសូមធ្វើការបកស្រាយអពីពាក្យថារដ្ឋបាលកណ្ដាលឲ្យបងប្អូនបានយល់សិនរដ្ឋបាលកណ្ដាលណាគឺសម្ដៅទៅលើទម្រង់នៃការគ្រប់គ្រងថ្នាក់លើណាឬក៏ជាហាថាថ្នាក់កំពូលណាអញ្ចឹងសួរថាថ្នាក់លើថ្នាក់កំពូលនឹងថ្នាក់នៅណាថ្នាក់លើមេឃមែននេះនៅលើចុងឈើមែនអត់ទេណាបានគឺសម្ដៅទៅលើទម្រង់រដ្ឋបាលបងប្អូនយល់ទម្រង់រដ្ឋបាលមែនទេទម្រង់នៃការគ្រប់គ្រង អញ្ចឹងសួរថាប្រទេសកម្ពុជាយើងតើរដ្ឋាភិបាលឯការគ្រប់គ្រងឋានៈលើនឹងនៅណាគឺនៅឋានៈឋានៈណាបងប្អូនឋានៈណាឋានៈដឹកនាំកម្ពុជាមែនទេឬយើងហៅថារដ្ឋាភិបាលឬក៏សម្ដៅទៅលើក្រសួងស្ថាប័នផ្សេងៗដែលចំណោះឲ្យទីស្តីការគណៈរដ្ឋមន្ត្រីណាចំណោះឲ្យទីស្តីការគណៈរដ្ឋមន្ត្រីដែលប្រមូលផ្ដុំនៅឋានៈលើនោះ អ្នកចាប់ពីថ្នាក់ក្រសួងស្ថាប័នឡើងតទៅនោះបាទហ្នឹងគេហៅថាដាក់កម្ពូលរបស់ជាតិហើយអញ្ចឹងថ្នាក់កម្ពូលរបស់ជាតិជាតម្រងនៃការដឹកតែគេអត់យកអាថ្នាក់កម្ពូលទូទៅហ្នឹងគេយកការងាររដ្ឋាភិបាលអញ្ចឹងរដ្ឋាភិបាលកណ្ដាលគឺសំដៅលើតម្រងរដ្ឋាភិបាលនៃការគ្រប់គ្រងថ្នាក់កម្ពូលណានឹងស្ថិតនៅក្នុងក្របខ័ណ្ឌក្របខ័ណ្ឌជាតិឃើញណាបាទស្ថិតនៅក្របខ័ណ្ឌជាតិទី2ពាក្យថាអភិបាលកិច្ច អភិបាលកិច្ចណាអភិបាលគឺការគ្រប់គ្រងមែនអត់បាទកិច្ចជាកិច្ចការអញ្ចឹងអភិបាលកិច្ចមែនទេណាកិច្ចការដែលគ្រប់គ្រប់គ្រងស្ថាប័នគ្រប់គ្រងអីណាគ្រប់គ្រងអីគ្រប់គ្រងក្រុមគ្រួសារមួយហៅថាអភិបាលកិច្ចឯងអភិបាលកិច្ចដែរណាបាទអញ្ចឹងគេអាចដែលប្រើទាំងអភិបាលកិច្ចនៅក្នុងត្រឹមគ្រួសារទេគេប្រើទៅលើការគ្រប់គ្រងដែលໃດវិញ នេះគ្រប់ក្រងដែនដីដែលគេហៅថាអភិបាលកិច្ចចឹងអភិបាលកិច្ចគឺជាកិច្ចការគ្រប់ក្រងទឹកដែនដែលមានអំណាចនយោបាយណ៎នៅក្នុងនោះបាទដែលមានអំណាចនយោបាយនៅក្នុងនោះបាទដូចជាអបាលកិច្ច កិច្ចដែលគ្រប់គ្រងរបស់រដ្ឋាភិបាលនៅក្នុងប្រទេសកម្ពុជាយល់ទេគេតែងតែប្រើនៅក្របគោលនយោបាយក្នុងកិច្ចដឹកនាំអភិវឌ្ឍសង្គមសង្គមជាតិណាប្រើយុទ្ធសាស្ត្រផ្សេងផ្សេងដែលឆ្លើយតបទៅនឹងគោលនយោបាយរបស់រដ្ឋាភិបាលរដ្ឋាភិបាលបាទទី3ពាក្យទី3គឺពាក្យវិភាកទានពាក្យវិភាកទានអញ្ចឹងវិភាកទានគឺជាចំណាយដែលបកគលតាមម្នាក់នាំមកជាជំនួយក្នុងកិច្ចការណាមួយណាវិភាកទាន ដោយគេធ្វើផ្លូវញធ្វើផ្លូវហ្នឹងខ្ញុំចូលរួមវិភាកាទីនមលានរៀលបាទអញ្ចឹងអាមលានគេហៅថាជាចំណែកមួយដែលបកកលម្នាក់ហ្នឹងបានចូលរួមក្នុងការជួយកិច្ចការណាຫນើមួយហ្នឹងគេហៅថាវិភាកាទីនហើយចំណែកទី1រដ្ឋបាលកណ្ដាល បាទចំណុចទី1រដ្ឋបាលកណ្ដាលរដ្ឋបាលកណ្ដាលគឺសម្ដៅទៅលើតម្រងរដ្ឋបាលគ្រប់គ្រងផ្នែកលើឬផ្នែកកំពូលដែលស្ថិតនៅក្នុងក្របខ័ណ្ឌជាតិដើមលនិងមានកតបកិច្ចរៀបចំកិច្ចការប្រទេសជាតិទូទៅឃើញទេអញ្ចឹងមានន័យថារដ្ឋបាលកណ្ដាលណាគឺសម្ដៅទៅលើតម្រងរដ្ឋបាលផ្នែកលើរបស់ជាតិទេ ឋានៈលើរបស់ជាតិមានស្ថាប័ននេះមានទីស្ដីការគណៈរដ្ឋមន្ត្រីនិងក្រសួងស្ថាប័នក្រមអង្វាត់ក្រសួងណាស្ថាប័នក្រមអង្វាត់ក្រសួងបាទពរជាប់បានទេរដ្ឋបាលកណ្ដាលណាជាឋានៈកម្ពូលបាទឋានៈកម្ពូលគឺសំដៅទៅលើឋានៈជាតិទាំងម្ដងមានន័យថាដែលអំណាចរដ្ឋបាលគ្រប់គ្រងរបស់គាត់គឺគាត់ក្តោបទូទាំងប្រទេស ប្រទេសកម្ពុជាយើងណេះកដោបទូតទាំងប្រទេសក្របកដោបដានដីទាំងមូលបើតម្រុងនៃការគ្រប់គ្រងនៅថ្នាក់មូលដ្ឋានដោយថ្នាក់ខេតគេអត់ហៅថារដ្ឋបាលកណ្ដាលហ្នឹងបើមកព្រោះអីមិនមែនជាតម្រុងនៃការគ្រប់គ្រងដែលស្ថិតនៅលើថ្នាក់ជាតិទេនេះថ្នាក់មូលដ្ឋានឃើញណាបើអញ្ចឹងត្រឹមថ្នាក់ខេតចុះមកក្រមរដ្ឋនីយខេតក្រុងស្រុកចុះមកក្រមគេហៅថាតម្រុងរដ្ឋបាលថ្នាក់មូលមូលដ្ឋានតែចាប់ពីថ្នាក់ក្រសួងឡើងទៅ គេហៅថាតំរងនៃការគ្រប់គ្រងភ្នាក់ភ្នាក់ជាតិណាបងយល់ណាបាទរដ្ឋបាលកម្ដាលចែកចែងជា2លំដាប់ណាចាំរដ្ឋបាលកម្ដាលលោកយើងហៅថាភ្នាក់ជាតិណាគេចែកចែងជា2លំដាប់លំដាប់ទី1គឺភ្នាក់រដ្ឋាភិបាលណាទី1ភ្នាក់រដ្ឋាភិបាលដែលរដ្ឋាភិបាលនេះ បើយើងនិយាយនៅក្នុងនៃចងៀតយើងនិយាយនៅក្នុងនៃចងៀតគឺសំដៅទៅលើស្ថាប័នមួយណាជាស្ថាប័ននីតិនីតិប្រតិបត្តិណាសំដៅទៅលើស្ថាប័ននីតិប្រតិបត្តិចឹងនៅក្នុងប្រទេសដែលប្រកាន់យករបបដឹកនាំតាមបែបលទ្ធិប្រជាធិបតេយ្យទម្រង់នៃការដឹកនាំគ្រប់គ្រងរដ្ឋចែកចែងជាអំណាច3ណាចែកចែងជាអំណាច3ធំធំអំណាចនីតិបញ្ញត្តិនីតិប្រតិបត្តិនិងអំណាចតុលាតុលាការ ចឹងរដ្ឋាភិបាលបើយើងនិយាយនៅក្នុងន័យចងเอียดមានន័យថាសម្ដៅទៅលើអំណាចនីតិប្រតប្រតិបត្តិសម្ដៅលើសំណាក់នីតិប្រតិបត្តិដែលមានទួនាទីក្នុងការរៀបចំដឹកនាំការពៀបជាប្រវត្តិនិងដែនដៃបរณភិបទឹកទឹកដៃណាតែបើយើងនិយាយនៅក្នុងន័យទូលាយរដ្ឋាភិបាលគឺសម្ដៅទៅលើស្ថាប័ន3ណាស្ថាប័នកម្ពុជា3របស់ជាតិមាននីតិបញ្ញត្តិ នីតិប្រតិបត្តិនិងអំណាចតុលាតលាការណាអញ្ចឹងបោកបញ្ចូលទាំង3បាទហ្នឹងនិយាយពីនៃនៃទូលាយទូទៅបាទព្រោះអីអំណាចទាំង3ហ្នឹងគឺស្ថិតនៅក្រោមការដឹកនាំហើយនៅអវិវត្តការពៀតទឹកទឹកដៃរៀបចំស្ដាប់ធ្នុតទាំងមូលឃើញណាបាទ ដែលរដ្ឋាភិបាលគឺមានទីស្ដីការគណៈរដ្ឋមន្ត្រីជាទីតាំងការិយាល័យរដ្ឋបាលរបស់រដ្ឋហើយនៅក្នុងនោះនាយករដ្ឋមន្ត្រីគាត់គឺជាអ្នកដឹកនាំកិច្ចការទាំងមូលទាំងម្ដងណានាយករដ្ឋមន្ត្រីគាត់មានតួនាទីក្នុងការដឹកនាំកិច្ចការទាំងមូលទាំងម្ដងបាទតែក្នុងនោះមានរដ្ឋមន្ត្រីអឺដែលមកពីក្រសួងផ្សេងផ្សេងណាបាទជាអ្នកដែលមានអំណាចក្នុងការធ្វើស្េចក្តីសម្រេចលើគ្រប់វិស័យរបស់ក្រសួងនេះនីនីផងដែរឃើញទេ បានជំនាញរដ្ឋបាលកណ្ដាលដែលលំដាប់ទី1ណាលំដាប់ទី1លំដាប់ទី2គឺគេចែកទៅជាថ្នាក់ក្រសួងណាចែកជាថ្នាក់ក្រសួងអញ្ចឹងថ្នាក់ក្រសួងនិងរដ្ឋលេខាធិការដ្ឋាននៅសពថ្ងៃនេះណានៅពេលបច្ចុប្បន្ននេះប្រទេសកម្ពុជាយើងមានរហូតដល់28ក្រសួងណា28ក្រសួងនិង 1រដ្ឋលេខាធិការដ្ឋានគឺរដ្ឋលេខាធិការដ្ឋានអាកាសចរណ៍ស៊ីវិលដែលរដ្ឋលេខាធិការដ្ឋានអាកាសចរណ៍ស៊ីវិលនេះມັນចំណោះឲ្យទីស្តីការគណៈរដ្ឋគណៈរដ្ឋមន្ត្រីទេណាអត់ចំណោះឲ្យទីស្តីការគណៈរដ្ឋមន្ត្រីទេបាទគុណសម្បត្តិនៃរដ្ឋបាលដណ្ដាល តោះឥឡូវយើងទៅមើលទាំងអស់គ្នាតកតងទៅនឹងតម្រងនៃការគ្រប់គ្រងរដ្ឋតាមបែបរដ្ឋបាលកណ្ដាលវាផ្ដល់លក្ខគុណសម្បត្តិយើងដូចម្លេចខ្លះហេតុអីបានជាការពីមុនគេដឹកនាំរដ្ឋតាមបែបតម្រងរដ្ឋបាលកណ្ដាលនេះណារដ្ឋបាលកណ្ដាលហ្នឹងតើហេតុអីបានគេដឹកនាំអញ្ចឹងទី1រដ្ឋបាលកណ្ដាលមានភិបខ្លាំងធ្វើឲ្យមានការឯកភាពគ្នាក្នុងការ អនុវត្តការងារដូចគ្នាការងារដែលថ្នាក់លើដាក់ឲ្យថ្នាក់ក្រោមទាំងអស់ត្រូវតែធ្វើឲ្យបានគ្រប់អង្គភាពគ្មានករណីពិសេសឬលើកលែងណាមួយទេបាទអញ្ចឹងគុណសម្បត្តិទី1វាន័យថាបើសិនជាថ្នាក់លើថ្នាក់ជាតិណាក្រសួងស្ថាប័នថ្នាក់រដ្ឋាភិបាលដែលបានដាក់ចុះមកឲ្យអ្នកនៅមូលដ្ឋានគឺត្រូវតែធ្វើឲ្យបានត្រូវតែធ្វើឲ្យបានគ្មានករណីពិសេសណាមួយ ទូបីប្របាក់យ៉ាងណាក៏ត្រូវតែធ្វើនេះអានេះអាចខុសទៅពីបើយើងនិយាយថានៅស្រែអ្នកនៅស្រុកស្រែងាយយល់ណាបាទឪពុកម្ដាយចែកហឹងឥឡូវកូននឹងអោះត្រូវដកចំណាប់ឲ្យបានណាត្រូវដកចំណាប់បានមនេះណា5ណា5 5ម៉ែតអញ្ចឹងហ្នឹងអញ្ចឹងអត់គិតតូចធំមើលស្មើគ្នាទាំងអស់នេះ ទី1បាទអត់មានករណីពិសេសណាមួយទេគឺត្រូវតែធ្វើទាំងអស់គ្នាណាទី2ប្រជាពលរដ្ឋនៅទូទាំងប្រទេសមានភាពស្មើគ្នាក្នុងការចូលរួមវិភាកទានអនុវត្តការងារដែលតម្រូវឲ្យធ្វើបងពុននិងកតាបកិច្ចយោធា ណចូលរួមទាំងអស់គ្នាអញ្ចឹងកាលណារាត់តម្រូវអោយចូលរួមវិភាកទានអត់មានករណីពិសេសមិនថានេះនោះជាអ្នកតូចអ្នកធំអ្នកមានអ្នកអីទេគឺត្រូវចូលរួមទាំងអស់គ្នាឧទាហរណ៍ដូចនៅក្នុងពេលបច្ចុប្បន្នយើងនេះដូចនៅក្នុងពេលបច្ចុប្បន្នរបស់យើងនេះរាត់តម្រូវអោយយើងបងពុនលឺមតិរបស់ាយធ្វើដំណើរបងពុនលឺមតិរបស់ាយធ្វើដំណើរ អញ្ចឹងពជាប្រដ្ឋទាំងអស់ដែលមានយានយន្តគឺត្រូវតែត្រូវតែបងមានយានយន្តគឺត្រូវតែបងបាទអត់មានកណីពិសេសណាមួយទេខ្ញុំសូមអត់បងទេដោយសារតែគ្រួសារខ្ញុំមានគ្រប់គ្នាបើកាលណាបងទៅអស់ច្រើនណា បានគេអត់មានកឹករឿងថាងផ្ទះហ្នឹងមានឡាន3គ្រឿង4គ្រឿង5គ្រឿងគេអត់អត់បានកើតសំខាន់គឺឲ្យតតែញមួយគឺត្រូវបងនោះហ៎អញ្ចឹងអត់មានកាណីពិសេសថាផ្ទះមួយត្រូវបងផ្ទះពីរមិនត្រូវបងត្រូវបងអឺផ្សេងគ្នាយ៉ាងម៉េចអត់មានអត់មានបញ្ចោះតម្លៃទៀតណាបានអញ្ចឹងណាអត់មានបញ្ចោះតម្លៃអត់មានកាណីពិសេសទេមិនមែនណាផ្ទះហ្នឹងឡាន3គ្រឿងអញ្ចឹងឡាន3គ្រឿងឡាន1ត្រូវយកប៉ុនទីហោថា1លាន ជាងឡាន3យកតា2លានកន្លះបានណាចោះឲ្យកន្លះអត់មានកណីពិសេសអញ្ចឹងទេណាបាទទី2ទី3សំតោះណាទី3ពង្រឹងបាននៅឯកភាពជាតិពង្រឹងបាននៅឯកភាពជាតិថ្នាក់លើមានការឯកភាពគ្នាមុននឹងដាក់ចេញនៅគោលនយោបាយឃើញណាពង្រឹងបាននៅឯកភាពជាតិអញ្ចឹងមែនទេណាផែនការមុននឹងចេញមកដល់ថ្នាក់ក្រមដែលដាក់ឲ្យថ្នាក់ក្រមធ្វើ គឺឆ្លងកាត់ការឯកភាពគ្នានៅថ្នាក់លើរួចហើយណាប្រជុំវិភាសាគ្នាយ៉ាងมត់ចាត់រួចហើយណាដែលគេធ្វើការនៅថ្នាក់កំពូលខាងលើបាទមុននឹងចាត់ផែនការឬរៀបចំកលការចេញមកនោះឆ្លងកាត់ការប្រជុំវិភាសាយ៉ាងយ៉ាងมត់ចាត់រួចហើយបង្ករឹងបានឯកភាពជាតិទី4ផ្ដល់ភាពងាយស្រួលដល់រដ្ឋាភិបាលកម្ពុជាក្នុងការត្រួតពិនិត្យវិយតម្លៃការអនុវត្តរបស់ថ្នាក់ក្រមណា បាទអញ្ចឹងផ្ដាល់ភៀបងីស្រួលដល់រដ្ឋបាលកណ្ដាលក្នុងការត្រួតពិនិត្យវាតម្លៃការអនុវត្តរបស់ဌនាក្រមអញ្ចឹងសួរថាងីស្រួលត្រួតពិនិត្យទេមិនងីស្រួលត្រួតពិនិត្យមិនបើဌនាលើផ្នែកកម្ពូលរបស់ជាតិណយលើដល់ពេលការងាយចែកមកចែកតាមខេតមួយមួយតាមមូលដ្ឋានមួយមួយរីរៀងខ្លួនអញ្ចឹងសួរថាងាយស្រួលមិនបាទឥឡូវលោកគ្រូសូមឲ្យប្អូនទាញការកឹតយើងវិលមករ៉ဌនាក្រមមួយណាយើងវិលមករ៉ဌនាក្រមមួយឧទាហរណ៍ ធានតតក្នុងការងាររដ្ឋបាលថ្នាក់រៀនរបស់យើងណាការងាររដ្ឋបាលថ្នាក់រៀនគ្រូបន្ទុកថ្នាក់នីមួយនីមួយគឺគាត់កាន់ក្តោបតាមថ្នាក់រៀនមែនទេកាន់ក្តោបតាមថ្នាក់រៀនមើលតតធានក្នុងការរៀបចំចាត់ចែងផែនការអីស្រုပ်សពទាំងអស់ណាបែងចែកសិស្សក្រុមទី1ណាអនុសាខាទី1ថ្ងៃច័ន្ទត្រូវធ្វើអីដងទឹកលាងដៃ រៀបចំជ ൂട്ട ក្តាខៀនអនុសាខាទី2ធ្វើអីបោះសំអាតនៅក្នុងဌនាអនុសាខាទី3ធ្វើអីបោះសំអាតមុខខាងក្រោយဌនាហ្នឹងណាបាទឧទាហរណ៍អញ្ចឹងកាងារផ្សេងទៀតនោះដូចជាកាងារស្រង់វត្តមានណាបង្គោលឲ្យប្រធានဌនាកាងារស្រង់អត្តបត្របង្គោលឲ្យអនុប្រធានဌនាកាងារតេតងវិន័យបង្គោលឲ្យ អនុប្រធានទី2ចេះការងារចាត់ចែងផ្សេងៗគ្នានេះសួរថាគ្រូបន្ទុកធ្នាក់គាត់ងាយស្រួលក្នុងការគ្រប់គ្រងអត់បើមិនជិះគាត់អ្នករៀបចំចាត់ចែងផែនការទាំងអស់ហ្នឹងយើងថាងាយទេដោយមិនងាយលោកគ្រូពួកអីគាត់មិនបានចោះផ្ដាល់ផងណាដាក់តែផែនការមកឲ្យសេះធ្វើបាទណាអត់ផ្ដាល់មែនប៉ុន្តែរបាយការណ៍សួរថាឡើងទៅដល់ណារបាយការណ៍ដែលបកមកវិញហឹមសេះក្រុម អនុសាខាទី1ដងទឹករៀបចំកខ្សែចុចដៃចុចសម្អាតក្តារខៀនលុបក្តារខៀនធ្វើហើយឃើញទេប្រធានថ្នាក់រីកាបាទអនុសាខាទី2បោសក្នុងថ្នាក់ប្រធានថ្នាក់រីកាអនុសាខាទី2សមាជិក7នាក់ធ្វើការបានតែ5នាក់សម្អាតនៅក្នុងថ្នាក់ມັນបានស្អាតល្អឃើញទេរីកាមកគ្រូទុកថ្នាក់ដឹងអត់ដឹងឃើញទេអញ្ចឹងដឹង និយាយស្រួលក្នុងការគ្រប់គ្រងអស់អីអស់សម្ភារៈគ្រូថ្ងៃនេះទឹកពើអស់ហើយប្រធានធនាគារមកអូខេយើងគ្រប់គ្រងបានស្រួលចឹងរដ្ឋបាលកណ្ដាលដូចគ្នាកាលណារដ្ឋបាលកណ្ដាលគឺជាអ្នករៀបចំផែនការចឹងទៅគឺជាអ្នកបែងចែកចឹងទៅពេលដែល ព័រមានត្រឡប់មកវិញក៏មកដល់ដៃគាត់វិញដែរចេះកាលណាដល់ដៃគាត់ខាងណាធ្វើការបែបណាខាងណាធ្វើការបែបណាគឺគាត់បានដឹងឃើញណាទាំងគាត់កដោបការងារទាំងមួបាទបាទទី5ងាយស្រួលក្នុងការគ្រប់គ្រងថាវិការរដ្ឋជាអ្នកផ្ដល់ថាវិការធនធានបុគ្គលិកពិសេសគឺការទូតតចំណូលនិងចំណាយដោយផ្ទាល់ ណានេះជាអ្នកទូទាត់ចំណូលនិងចំណាយដូចផ្ទាល់អញ្ចឹងនិយាយស្រួលក្នុងការគ្រប់គ្រងធ ab ិការដ្ឋហ្នឹងរដ្ឋបែងចែកទៅតាមប្រតិបត្តិការមូលដ្ឋាននីមួយៗណាខេតនេះប្រហែល10000ដុល្លារខេតនោះប្រហែល10000ដុល្លារខេតនោះប្រហែល10000ដុល្លារអញ្ចឹងគាត់ចែកទៅឃើញណាគាត់ចែកផ្នែកការឯកសារប្រវត្តិដូចគ្នាទាំងអស់ប្របាយការនៃការចំណាយហើយនិងចំណូលខេតនីមួយៗចំណូលទៅលើអីខ្លះណាហើយចំណាយធ្វើអីខ្លះ បាទអញ្ចឹងឋានៈមូលដ្ឋានក៏អត់មានសិទ្ធិណាណាចង់អភិវឌ្ឍអីអត់មានសិទ្ធិស្រេចទេណាការគ្រប់គ្រងតាមរដ្ឋបាលកណ្ដាលគឺអត់មានសិទ្ធិស្រេចសិទ្ធិទាំងអស់អំណាចទាំងអស់គឺនៅឋានៈផ្នែកជាតិនោះអញ្ចឹងមុនធ្វើអីមួយត្រូវលើកសំណើឡើងតទៅឃើញណាបាទតោះឋានៈលើថាបញ្ជាឲ្យធ្វើធ្វើគ្រប់ខ័ណ្ឌណាបានមានសិទ្ធិធ្វើបានអញ្ចឹងគាត់ដឹងចំនួននិងចំណាយប្រមូលតើបាទ ចិគុណសម្បត្តិយើងឃើញមាន5ចំណុចណាយើងឃើញគុណសម្បត្តិមាន5ចំណុចណាទី1ងាយស្រួលក្នុងការគ្រប់គ្រងគ្រប់គ្រងរដ្ឋបាទទី2ងាយស្រួលក្នុងការគ្រប់គ្រងថវិការរដ្ឋណាបាទគ្រប់គ្រងថវិការរដ្ឋទី3ទី3គឺអីគេ មានករណីព <hai> ិសេសឬក៏ដោយ lain ណាមួយណាពាជ្ឈិពររដ្ឋទាំងអស់ត្រូវតែចូលរួមវិភាគកទៀនទៅតាមអ្វីដែលរដ្ឋតម្រូវតម្រូវឲ្យទី4គឺអីរដ្ឋបាលកដាលមានភាពខ្លាំងខ្លាដែលមានការឯកភាពគ្នាក្នុងការបំពេញកិច្ចការកិច្ចការងារណាមានភាពស្មើគ្នាក្នុងការបំពេញកិច្ចកិច្ចការងារបានហើយនឹងមួយទៀតគឺ បដិលភាពងីស្រួលក្នុងការចុងក្រោយទី5គឺបដិលភាពងីស្រួលក្នុងការពិនិត្យនិងវាយតម្លៃទៅលើការងារនៅថ្នាក់ថ្នាក់មូលដ្ឋានថ្នាក់ក្រោមបាទទន្ទឹមនឹងគុណសម្បត្តិទាំង5នេះយើងតែជាកលេចមើលទៅឃើញគុណវិបត្តិយ៉ាងយ៉ាងច្រើនទៅវិញណាការគ្រប់គ្រងរដ្ឋតាមបែបរដ្ឋបាលកណ្តាលនេះមានគុណវិបត្តិច្រើនណាស់ណាមានគុណវិបត្តិច្រើនណាស់អញ្ចឹងគឺថាគុណវិបត្តិស្អីខ្លះ គុណវិបត្តិមានច្រើនមានអីខ្លះទី1អំណាចប្រមូលផ្តុំនៅតែមួយកន្លែងឬស្ថិតនៅក្នុងកណ្ដាប់ដៃនៃមនុស្សតែម្នាក់ឬមួយក្រុមដែលជាបន្តុកធនធ្ងរចំពោះរដ្ឋបាលកណ្ដាលហើយដោយនេះវាមានភាពយឺតយ៉ាវក្នុងការបំពេញកិច្ចការងារជូនប្រជាជនឬក៏ការផ្ដល់សេវាសាធារណៈត្រូវរៀងស្ទះដែលថ្នាក់លើធ្វើការងារតាំងពីតូចរហូតដល់ការងារដែលតែធំមានថា លវលតាការងារក្បិក្បោកំតិកំទីរហូតដល់ការងារធម្មតាឃើញណាបាទឧទាហរណ៍ណាខ្ញុំឧទាហរណ៍ថាតាកតងតឹងការប្រឡងយកបានបើបរតយុនណាចេះកាលពីការគ្រប់គ្រងនៅទម្រង់រដ្ឋបាលកម្ដាលចឹងបានបានបើបរតយុននោះតតតប្រឡងនៅគិសួងណាគិសួងមុខងារសាធារណៈបាទពួកអំណាចទាំងអស់នៅនៅឋានលើអាចបានតម្លែកមកក្រោមមក នឹងអត់បានតម្លែមកមន្ត្រីមុខងារអត់បានតម្លែមកមន្ត្រីសាធារណការនៅជួរនោះក្រមដែលមានសិទ្ធក្នុងការធ្វើវិញ្ញាបនបត្រឬក៏ចេញគេថាបានបើបោអ oi ណាត្រូវត្រូវដាក់ពាក្យឡើងទៅប្រឡងក្នុងភ្នំពេញអញ្ចឹងខេតនឿក៏ទៅភ្នំពេញខេតណាក៏ទៅភ្នំពេញការងារនៅថ្នាក់ក្រសួងលោវលហើយទាំងអស់គ្រប់សម្រុកទៅតែមួយទៅមកកន្លែងនេះធ្វើឲ្យរៀងស្ទះដល់ការបំពេញកិច្ចការបំពេញកិច្ចការងារណា ន <laughs> េះគុណវិបត like ្តិរបស់វាគុណវិបត្តិទី2ការរៀបចំផែនការល្អតែនៅលើកណ្ដារបស់រដ្ឋាភិបាលទាំងខាងក្រមអត់យល់មិនដឹងពីអ្វីដែលជាកូបំណងរបស់ថ្នាក់លើចង់បានអញ្ចឹងធ្វើទាំងលងិតលងងធ្វើទាំងប្រថុយបាទធ្វើទាំងលងិតធ្វើទាំងប្រថុយផែនការគេដាក់មកដឹងតែជាផែនការថាល្អអី វត្តណៈក្រោមមើលទៅអត់យល់ជួនកាលផែនការនឹងវាល្អមែនសម្រាប់មនុស្សទូទៅប៉ុន្តែវាអត់ចំនឹងកូបំណងនៅធ្នាក់ក្រមអត់ចំនឹងអ្វីដែលជាសក្តិត្រូវកាលនៅធ្នាក់ក្រម ន <coughs> ៅត uh, ែព -oh ួកយើងឧទាហរណ៍តែត ոն តเรื่องเรื่องធនជ័យខ្មែរយើងណាផែនការដូចភ្លើងឆេះផ្ទះសុទ្ធទេណាសុទ្ធឯប្រើធនជ័យទៅប្រើថាឲ្យទៅប្រមូលរបស់ណាដែលចាំបាច់ឲ្យស្រាលយករបស់ណាស្រាលស្រាលងាយយកចេញបាទអាធุนធុនយើងយកចេញនេះកុំឲ្យខាតពេលយកបានច្រើនអាចជ័យទៅប្រមូលស្បុកមួនស្បុកទានោះស្រាលស្រាលណាវាស្រួលយកយកបានច្រើនណា និងផែនការរបស់ໄထីហ្នឹងគាត់ចង់ឲ្យយកអារបស់ស្រាលតែមានលំลายហ្នឹងហ្នឹងគំទយយកអាតតុទゥវាធ្ងន់ហ្នឹងពិបាកស្វែងពិបាកលីវាមិនថ្លៃប៉ុន្មានទេហ្នឹងឲ្យយកអាណាស្រាលយកលុយយកកាក់មាសប្រាក់អីណាផ្សេងៗចេញមកបាទណាផែនការវាល្អនៅលើជាងដល់ទៅពេលនេះអនុវត្តអត់យល់បាទព្រមផែនការមិនបានរៀបខ្លួនឯងជាងអត់យល់ទេណាអត់សោះដឹងថាចង់បានអីបិទប្រកាសទេបាទនេះគុណវិបត្តិទី2 គុណវិបត្តិទី3សេចក្តីសម្រេចដែលចេញពីថ្នាក់លើទៅមិនមានប្រសិទ្ធភាពនៅថ្នាក់ក្រោមព្រោះអាចនឹងមិនត្រូវតាមសេចក្តីត្រូវការរបស់ប្រជាជនណាអញ្ចឹងការណាថ្នាក់លើកឹតឲ្យដាក់បញ្ជាមកគាត់កឹតពីចំណុចរួមណាគាត់កឹតពីចំណុចរួមប៉ុន្តែក្នុងចំណោមចំណុចរួមនោះវាអត់ស្មើគ្នាទាំងអស់ទេយើងមើលតែក្នុងក្រូសាមួយ កូន3នេះតម្រូវការរបស់កូនទាំង3ហ្នឹងអត់ដូចគ្នាផងតម្រូវការរបស់កូនទាំង3អត់ដូចគ្នាណាទី1យើងមើលអតចរិត្រទី2យើងមើលអំពីភាពចាំបាច់របស់ហុកគាត់ឃើញទេយើងមើលតែពីផ្នែកហ្នឹងបានហើយมันដូចគ្នាផងណាកូន1ចរិត្រអញ្ចឹងទៅកូន1ចរិត្រអញ្ចឹងទៅកូន1ចាំបាច់អារបស់អញ្ចឹងកូន1ចាំបាច់អារបស់អញ្ចឹងទៅឃើញទេបាទដូចគ្នាអ្នកខ្លះគិតថាកុំព្យូទ័រសំខាន់សម្រាប់គាត់អ្នកខ្លះគិតថាទូរស័ព្ទដៃសំខាន់ជាងសម្រាប់គាត់ ច្បាប់តម្រូវការទាំងអស់ហ្នឹងវាឲ្យដូចគ្នាអញ្ចឹងសេចក្តីសម្រាប់វិធណៈលើចេញមកវាមិនមានសិទ្ធិភាពរបស់ថ្នាក់ក្រោមទេណាគាทรวงរដ្ឋាភិបាលថ្នាក់លើចេញវិធានការមកត្រូវដោះស្រាយជូនប្រជាពលរដ្ឋជាចាំបាច់តេកតងទៅនឹងប្រព័ន្ធធិរាស បាទចុះយើងមើលផែនការរបស់ខ្ួងអព្វត្តជំនបត្តិអីគាត់ដាក់មកវុះល្អមែនទែនណាដោះស្រាយជូនជាបុរដ្ឋតកតឹងប្រព័ន្ធទារាសាចុះខេតនីមួយៗចាប់ដើមធ្វើណាគឺតាររឿងប្រព័ន្ធទារាសាធ្វើម៉េចឲ្យមានបន្លាយទឹកឲ្យមានទឹកកន្លែងអាងស្ទុទឹកអីហ្នឹងដើម្បីបុជីវរដ្ឋធ្វើស្រែធ្វើចម្ការបាទ ពនតែជាស្ដែងណាពនតែជាស្ដែងតំបន់ខ្លះឬក៏ខេត្តខ្លះក៏មានរួចទៅហើយណាបាទក៏មានរួចទៅហើយក៏អត់ត្រូវការចាស់បាយអានឹងឯងក៏គលេចតែមើលផ្លូវទៅនផលបង្កបង្ករាល់ឆ្នាំ มันដឹងថាត្រូវដឹកចេញតាមជួបបានណាណាប្រជាពលរដ្ឋធ្វើបានប៉ុន្តែដឹកចេញមកអត់រួចផ្លូវជីមិនកើតទឹកលិចសុខថាផ្លូវសំខាន់ជាងឬក៏ប្រព័ន្ធទ្រាសហ្នឹងសំខាន់ជាងប alé ឲ្យទឹកសំខាន់ជាងដូច្នេះវាអត់ចាំអត់ចាំតឹងសក្តីត្រូវការនៅក្នុងមូលដ្ឋានរបស់ប្រជាពលរដ្ឋទេ ឧទាហរណ៍នេះតកតងតឹងសវត្ថិភាពចរាចរណ៍ដើម្បីការពារសវត្ថិភាពចរាចរណ៍របស់ប្រជាពលរដ្ឋដើម្បីសម្រួលចរាចរណ៍ខេតនេះមួយនេះមួយត្រូវរៀបចំដាក់ផ្លាកសញ្ញាចរាចរណ៍ហ្នឹងអញ្ចឹងផ្លាកសញ្ញាចរាចរណ៍ផ្លូវសញ្ញាចរាចរណ៍អីក៏ដាក់ទៅហ្នឹងដាក់ទៅខេតខ្លះណ៎ជាក់ស្ដែងដូចខេតតូចៗនៅតាមព្រំដែនសុខតខេតទាំងអស់ហ្នឹង បច្ចិវរដ្ឋនឹងច្រានរហូតដល់ចាំបាច់ដាក់ភ្លើងស្តុបដែរអត់ដាក់ភ្លើងសញ្ញាចរាចរណ៍ដែរអត់អត់ចាំបាច់តែយើងត្រូវខ្ជិះខ្ជាលយទៅយកទៅធ្វើអ៊ីចឹងអត់អញ្ចឹងដំណរូការនៅថ្នាក់មូលដ្ឋានវិញអ៊ីចឹងណាវាអត់ត្រូវនឹងដំណរូការនេះដែលជាគុណវិបត្តិរបស់ការដឹកនាំតាមបែបរដ្ឋបាលកណ្តាលបាទគុណវិបត្តិទី4ការចូលរួមពីប្រជាពលរដ្ឋបានតិចតួចនិងពុំសូវមានការទទួលបានខ កោះត្រូវចម្ពោះសមត្ថផលដែលរដ្ឋបានថាបនាឡើងណាអញ្ចឹងមានន័យថាការគ្រប់គ្រងរដ្ឋតាមបែបរដ្ឋបាលកណ្ដាលណាគឺជាតម្រង់នៃការគ្រប់គ្រងផ្នែកបដិការជាការគ្រប់គ្រងលក្ខណៈបែបបដិការបើជាប្រដ្ឋមិនសូវចូលរួមទេតែគេកំណត់មកហើយគឺគេធ្វើហើយគេកំណត់មកគេធ្វើហើយផែនការដាក់មកពីថ្នាក់លើថ្នាក់លើបញ្ជូនមកថ្នាក់មូលដ្ឋានថ្នាក់មូលដ្ឋានតខេតបញ្ជូនទៅថ្នាក់ស្រុកថ្នាក់ខុំ ចឹងគុំបានផែនការទៅណាធ្វើអីជីកស្រះហ៎ជីកស្រះណាភូមិនេះគុំនេះត្រូវបានស្រះមួយចឹងជីកស្រះអាអាអាងទឹកសល់ពីពលពតប៉ប៉ុណ្ណាណៃប្រើតែមិនអស់ផងទៅជីកស្រះថែមទៀតឃើញទេអត់មានសួរយោបល់ប្រជាពលរដ្ឋទាំងត្រូវការអីចាំបាច់អីទេចឹងគេបတ်សិតប្រជាពលរដ្ឋនៅធរៈមូលដ្ឋានហ្នឹងមិនអោយចូលរួមណាប្រឹក្សាយោបល់ទេណាមិនអោយផ្តល់តិយយោបល់ទេ បាទគុណវិបត្តិទី5មន្ត្រីរដ្ឋបាលសាធារណៈតែងតែគិតថាខ្លួនជាអ្នកគ្រប់គ្រងប្រជាពលរដ្ឋដើរពើងទ្រូងបាទຖືឯងខែងរែងហាຖືឫកខែងរែងបាទគិតថាខ្លួនឯងនឹងជាចៅហ្វាយនាយរបស់ប្រជាពលរដ្ឋជាម្ចាស់របស់ប្រជាពលរដ្ឋបាទព្រោះគាត់មិនមែនកើតចេញពីប្រជាពលរដ្ឋណាការងារទុនទីរបស់គាត់បានមកពីការចាត់តាំងរបស់ថ្នាក់លើថ្នាក់លើរឹសដាក់បន្ទប់ដែរ អឺឲ្យនេះធ្វើការងារឲ្យនេះនោះធ្វើការងារតែវិជីវរដ្ឋអត់បានបោះឆ្នោតគ្រប់ត្រួតគាត់ណានេះជាតํារងនៃការគ្រប់គ្រងតាមបែបរដ្ឋបាលកណ្ដាលវាមានលក្ខណៈអញ្ចឹងណាអញ្ចឹងមន្ត្រីទាំងអស់ធ្វើរឹកហែករែងចំពោះវិជីវរដ្ឋដាក់ដើរពើងដើរពើងត្រង់ធ្វើការងារដើម្បីផ្គាប់គុនតែថ្នាក់លើតែប្រមុខប៉ុណ្ណោះបាទអញ្ចឹងដោយសារតែគុណវិបត្តិរបស់វាធំធេងអញ្ចឹងទៅគេធ្វើកំណែតํារងរដ្ឋបាលរដ្ឋបាលកណ្ដាល ណាគេធ្វើកំណែតម្រង់រដ្ឋបាលកម្ពុជាបាទកំណែតម្រង់រដ្ឋបាលកម្ពុជាយើងគឺយើងត្រូវបានចាប់ដើមអនុវត្តកែប្រែនៅចុងសតវត្សទី20នៅចុងសតវត្សទី20ដែលជាកិច្ចខិតខំប្រឹងប្រែងដើម្បីឆ្លើយតបទៅនឹងការអរិទ្ធិគុណការគ្រប់គ្រងសាធារណៈតាមបែបប្រពៃណីការប្រមូលផ្ដុំអំណាចឃើញទេអញ្ចឹង តាំងចុងសតវត្សរ៍ទី20ក្រមការគ្រប់គ្រងដឹកនាំរបស់រាជរដ្ឋាភិបាលក៏បានធ្វើកំណែតម្រង់បដូរការគ្រប់គ្រងតាមបែបប្រមូលផ្ដុំអំណាចនៅថ្នាក់លើបែរជាមកចែកអំណាចចុះមកថ្នាក់ថ្នាក់ក្រមថ្នាក់មូលដ្ឋានវិញណាថ្នាក់ក្រមជាតិវិញកំណែតម្រង់រដ្ឋបាលចាស់នេះគឺមានគោលការណ៍ណាបាទគោលការណ៍ដែលគេកំណែតម្រង់នោះគឺទី1គេបង្ខិតសេវាឲ្យជិតនិងប្រជាពលរដ្ឋ បង្ខិតសេវាឲ្យចិត្តនិងជីវរតដោយខ្ញុំបាននិយាយខាងដើមវិញជឹងថាចង់ធ្វើបានបើកវលឡានតោះតើទៅភ្និឃើញណាតោះតើទៅភ្និឈៀកឡានបាទនេះពាក្យបច្ចេកទេសខាងរយនយន្តណាគេចង់ឈៀកឡានមើលបច្ចេកទេសឡានទៅណាទៅភ្និឃើញណាចាំប្របាក់ឆ្ងាយណាធ្វើដំណើរសម្រោមដល់អីដល់នឹងយូរនេះគេបង្ខិតសេវាហ្នឹងមកឲ្យចិត្តជីវរតវិញឈៀកនៅតាមមុនទីសាធារណៈកាដឹងជូន ធ្វើបានបើបបនៅត្រឹមសន្តិសាធារណៈកាន់ដេចជួនធ្លាក់មកដល់មូលដ្ឋានណាបាទយកចិត្តទុកដាក់លើក្រមសិលធម៌របស់មន្ត្រីរាជការសាធារណៈណាធ្វើម៉េចឲ្យមន្ត្រីដែលជាអ្នកបម្រើរាជដែលជាអ្នកធ្វើកិច្ចការងារនោះយល់ខ្លួនថាយល់ថាខ្លួនជាអ្នកបម្រើរាជមិនមិនកើតឡើងឲ្យមកគ្រប់ក្រងរាជទេណាបាទធ្វើឲ្យមានឯកជនភាវឧបនិយកម្មសេវាកម្មរបស់រដ្ឋណា ពើឲ្យមានឯកជនភិវុពនីកម្មសេវាកម្មរបស់រដ្ឋបាទនេះថាធ្វើយ៉ាងណាឲ្យសេវាកម្មរបស់រដ្ឋនឹងវាទៅជាផ្នែកមួយដែលងីស្រួលក្នុងការផ្ដាល់ជូនប្រជាពលរដ្ឋបាទងីស្រួលក្នុងការផ្ដាល់ជូនប្រជាពលរដ្ឋបាទការពៀនិងការប្រឆាំងអង្គភើពុករលួយណាបោសសម្អាតអង្គភើពុករលួយធ្វើយ៉ាងណាឲ្យលុបបំផាត់អង្គភើពុករលួយចេញពីប្រទេសអស់ឃើញទេ បងកើនការទទួលខុសត្រូវនឹងមានអភិបាលកិច្ចល្អនៅគ្រប់លំដាប់គ្រប់ដំណាក់បាទធ្វើយ៉ាងណាឲ្យប្រព័ន្ធនៃការគ្រប់គ្រងតាំងពីថ្នាក់ជាតិរហូតមកដល់ថ្នាក់ក្រមជាតិមានអភិបាលកិច្ចល្អនេះហើយគឺជាហេតុផលដែលគេធ្វើកំណែកំណែតម្រង់ហើយសួរថាអភិបាលកិច្ចល្អតើត្រូវមានធាតសំខាន់សំខាន់ប៉ុន្មានណាអភិបាលកិច្ចល្អបាទត្រូវមានធាតសំខាន់សំខាន់ចំនួនប៉ុន្មានណាការគ្រប់គ្រងដែលល្អគឺត្រូវមានធាតសំខាន់4ចូលរួមជាចាំបាច់ ទ <tí> ី1គឺកេណន័យភាពទី1គឺកេណន័យភាពទី2គឺដំឡាភាពទី3គឺការប៉ាន់ប្រមាណនិងទី4គឺការចោជួមឃើញទេអញ្ចឹងកេណន័យភាពមានន័យថាភាពដែលអាចឆ្លើយតបតวนពេលគ្រោះទឹកចំនួននេះរដ្ឋបាលកម្ដាល រដ្ឋបាលមូលដ្ឋានគាត់អាចដោះស្រាយគាត់អាចឆ្លើយតបតួនាទីពេលវេលាទប់ស្កាត់ជំងឺលិះពរដ្ឋធ្វើម៉េចឲ្យរួចផុតពីបញ្ហាទាំងអស់នោះបានមានតម្លាភាពភាពស្មោះគ្នារវាងមន្ត្រីអ្នកដែលធ្វើការទាំងអស់អាចមានបកពួកអាចមានការបែងចែកអីទាំងអស់ណាគ្មានការស៊ីសំណុកសុខបានអាចមានអំពើពុករលួយណាការប៉ានប្រមាថ កិច្ចការងារក្នុងការធ្វើកិច្ចការងារអភិវឌ្ឍគេអាចដែលធ្វើថ្ងៃហ្នឹងគេគិតថ្ងៃហ្នឹងណាគេអាចដែលធ្វើថ្ងៃហ្នឹងគិតបំណងឬអាចដែលធ្វើស្អែកគិតថ្ងៃហ្នឹងគឺគេជាកតុកចុះជំនន់មើលទៅតំនុំគេជាកតុកមុនណាលើកសំណើរៀបចំផែនការដើម្បីដើរណាដើម្បីរៀបចំដំណើរដើរកាអភិវឌ្ឍន៍ការចូលរួមក្រលការអភិវឌ្ឍន៍ ដែលល្អការដឹកនាំដែលល្អត្រូវតែเตรียมទីឲ្យមានការចូលរួមពីប្រជាពលរដ្ឋណាប្រជាពលរដ្ឋជាកម្លាំងដ៏រឹងមាំក្នុងការអភិវឌ្ឍសង្គមកសិកម្មរីចម្រើនទៅបានណាកសិកម្មរីចម្រើនទៅបានទាល់តែសេដ្ឋកិច្ចរបស់ជីវរដ្ឋហ្នឹងក៏ល្អប្រសើរដែរ បាទនេះមូលហេតុនៃកំណែតម្រង់រដ្ឋបាលសាធារណៈណាបាទគឺដូចដែលបានប្រាប់មិញអញ្ចឹងថាបង្ខិតសេវាសាធារណៈរបស់រដ្ឋឲ្យកាន់តែណ ույ ជិតប្រជាពលរដ្ឋនិងធ្វើឲ្យមានប្រសិទ្ធភាពក្នុងការចូលរួមសកម្មភាពបាទដើម្បីផ្ដល់សេវាសាធារណៈរបស់ក្រសួងឲ្យកាន់តែរហ័សនិងមានប្រសិទ្ធភាពជាងមុនបង្កើតនៅលទ្ធភាពក្នុងការស្វ័យរោគប្រភពធនធានក្នុងមូលដ្ឋាន សម្រាប់គុតគងសេវានឹងការវិវត្តបន្ថែមទៀតប្រែក្លាយពីភៀបជាអ្នកគ្រប់គ្រងទៅជាអ្នកបម្រើប្រជាពលរដ្ឋវិញជាអ្នកដំណើរនេះឃើញទេអញ្ចឹងមានន័យថាគីកំណែតម្រង់នឹងគឺដើម្បីដល់សិទ្ធិនិងអំណាចពីថ្នាក់លើណាថ្នាក់កំពូលរបស់ជាតិឲ្យមកថ្នាក់ក្រមជាតិឲ្យមកថ្នាក់មូលដ្ឋានថ្នាក់ខេត្តក្រុងស្រុកនឹងមានសិទ្ធិក្នុងការសម្រេចដឹកនាំអភិវឌ្ឍខ្លួនឯងវិញ មាននេះថាធ្នាក់ក្រមនឹងគឺអ okay, ាចរៀបចំផែនការអភិវឌ្ឍខ្លួនឯងបានរោគប្រភពធនធានរោគដៃគូអភិវឌ្ឍនៅក្នុងដំបងនៅក្នុងមូលដ្ឋានហើយប្រើប្រាស់ធនធាននឹងប្រភពធនធានទាំងអស់នឹងយកមកអភិវឌ្ឍនៅមូលដ្ឋានឲ្យមានការរីករីកចម្រើនទៅបានកាត់បន្ថយភាពក្រីក្រក្ររបស់ប្រជាពលរដ្ឋណាអញ្ចឹងហេតុអីបានគេថាកាត់បន្ថយភាពក្រីក្រក្ររបស់ប្រជាពលរដ្ឋដោយធ្នាក់លើដែល ជាមននិយាយខាងដើមថាផែនការគេដាក់មកល្អក្នុងថ្នាក់លើឯកភាពគ្នាក្នុងការបំពេញប៉ុន្តែវាមិនឆ្លើយតបទៅនឹងដំណរោការនៅថ្នាក់មូលដ្ឋានណាវាមិនឆ្លើយតបនឹងដំណរោការថ្នាក់មូលដ្ឋានបើមិនឆ្លើយតបប្រជាពលរដ្ឋក៏ពិបាកណាក៏ពិបាកយើងមើលឧទាហរណ៍ដូចជាឧស្សាហកម្មវិស័យកសិកម្មយើងដំណាំស្រូវស្វាយពោតសណ្តែកដំឡូងណា បជាកសិករធ្វើបានអត់ដឹងថាទៅរត់ទីផ្សារនៅណាអត់ដឹងរត់ទីផ្សារនៅណាបជាបរដ្ឋធ្វើបានមិនដឹងថាត្រកដកយ៉ាងដូចម្តេចស្ពានឆ្លងអត់មានផ្លូវដកអត់ស្រួលឡានចូលអត់ដល់គឺសួរថាអ្នកណាអ្នកគេចង់ទៅណាបាទអ្នកវិនិយោគចង់ចុះទៅទីញខ្ញុំដឹងទៅមិនវិយឡានទៅម្ដងឃើញណាអត់មានផ្លូវស្រួល កសិករដកចាញ់យកមលក់គេឲ្យថោកនេះចំណាយពេលអស់ច្រើនបាទអញ្ចឹងរដ្ឋបាលមូលដ្ឋានក៏ដោះស្រាយធ្វើឲ្យមានផ្លូវមានទីផ្សារមានអ្នកវិនិយោគមានជំនួយទៅសេដ្ឋកិច្ចនៅក្នុងមូលដ្ឋានហ្នឹងដើរណាសេដ្ឋកិច្ចមូលដ្ឋានលើកកម្ពស់ការវិវត្តតាមបែបលទ្ធិបជាធិបស្ថពត័យណា បាទនេះទាំងអស់នេះហើយជាមូលដ្ឋានដែលនាំឲ្យមានការកំណែតម្រង់រដ្ឋបាលកណ្ដាលណានេះឥឡូវយើងចូលទៅមួយទៀតគឺរដ្ឋបាលឯកភាពនេះរដ្ឋបាលឯកភាពចឹងរដ្ឋបាលឯកភាពគឺជាការរៀបចំឲ្យមានក្រមប្រឹក្សានៅរដ្ឋបាលមូលដ្ឋាន គឺជាការរៀបចំឲ្យមានក្រុមរក្សានៅមូលដ្ឋានឬក៏យើងហៅថាថ្នាក់ក្រមជាតិដែលអាចម្ចាស់ការក្នុងការគ្រប់គ្រងចាត់ចែងមុខងារនឹងទុនទានរອບទាំងហេរញ្ញវត្ថុបុគ្គលិកនិងទ្រព្យសម្បត្តិនៅក្នុងមូលដ្ឋានសំដៅឆ្លើយតបទៅនឹងសេចក្តីប្រកាសរបស់រាជវរដ្ឋននៅថ្នាក់មូលដ្ឋានឃើញទេពាក្យថារដ្ឋាភិបាលឯករាជ្យគឺមានន័យថារដ្ឋបាលនៅថ្នាក់ក្រមជាតិមានសិទ្ធិក្នុងការសម្រេចលើខ្លួនឯង ក្នុងការរៀបចំកិច្ចការឬក៏ផែនការដើម្បីដឹកនាំផ្នែកមូលដ្ឋានខ្លួនឯងនឹងឲ្យរៀបចំរើនអានេះបើគ្រូធៀបជាមួយនឹងគ្រូសាវិញគ្រូធៀបនឹងគ្រូសាវិញពេលដែលយើងរៀបការជាប្តីជាប្រពន្ធឲ្យតកសាងគ្រួសារថ្មីយើងហាក់បីដូចជារដ្ឋបាលអេកាភិបមួយអញ្ចឹងយើងចាប់ដើមរៀបចំគ្រួសារយើងឲ្យមានការរីកចម្រើនហ្នឹងមែនទេ រៀបចំក្រុមរសាថ្មីរបស់យើងមានការរៀបចំរហូតចឹងយើងអាចធ្វើអីបានខ្លះមានសិទ្ធិសម្ប្រេចឃើញទេទីមួយបងអូនចាប់ដើមមានសិទ្ធិណាកាលពីបងអូននៅលាវនៅរស់នៅជាមួយនៅពុកម្ដាយសិទ្ធិយើងអត់មានពេញលេងទេណាយើងនៅក្រោមការគ្រប់គ្រងរបស់ពុកម្ដាយយើងចឹងសិទ្ធិអាចពេញលេងដល់ពេលយើងរៀបចំក្រុមរសាយើងបែកជាក្រុមរសាថ្មីសិទ្ធិចាប់ដើមពេញលេងនៅក្នុងដៃរបស់យើងយើងមានសិទ្ធិក្នុងការកើត មានសិទ្ធិក្នុងការធ្វើកិច្ចការងារអ្វីមួយតាមដែលយើងគិតថាធ្វើឲ្យគ្រួសារយើងមានសុភមង្គលនិងមានភាពរីចចម្រើនទៅបាន។បាទហើយបាទសំខាន់គឺឆ្លើយតបទៅនឹងសេចក្តីតម្រូវការរបស់គ្រួសាររបស់យើង។ឆ្លើយតបគ្រួសាររបស់យើង។គ្រួសារយើងតម្រូវការអី?គ្រួសារយើងតម្រូវការអី?តម្រូវការម៉ូតូ។ និងម៉ូតូសំខាន់សម្រាប់រស៊ីគ្រួសារគេត្រូវការឡានឃើញតម្រូវការខុសគ្នាបាទខុសគ្នាយើអាចទៅធ្វើតាមគេបានយើអាចធ្វើតាមគេបានដូចខេតផ្សេងផ្សេងរដ្ឋបាលឯកភាពខេតផ្សេងផ្សេងនោះចំណោះឲ្យគូសួងចំណោះឲ្យរដ្ឋបាលធនៈជាតិបាទដែលជាធ្នាក់មូលដ្ឋានតម្រូវការគេខុសគ្នាគេរីកចម្រើនទៅដល់ណាហើយនេះឧទាហរណ៍ខេតសិមរៀបឃើញណា ខេតកកកខេតក្រុងបាសេនុជួយតែគេរៀបចំរើនទៅដល់ណាហើយក្រុងបាត់ដំបងខេតបាត់ដំបងគេរៀបចំរើនដល់ណាគេត្រូវបងរៀបផ្លូវគេដាក់ប្រព័ន្ធលូប្រព័ន្ធភ្លើងណាគ្រប់បែបយ៉ាងទាំងអស់ហើយសួរថាខេតយើងឧទាហរណ៍ថាដលមិនជ័យយើងតើ យើងតម្រូវការដូចគេអត់ណាយើងត្រូវទពំពាក់ភ្លើង stop នៅតាមផ្លូវកែងនៅតាមអីចាំបាច់អត់អាហ្នឹងមិនទាន់ចាំបាច់មុននឹងក្រោយប៉ុន្តែដោយសារអីបានអត់តាន់ចាំបាច់ប្រជាពលរដ្ឋយើងនៅមានទូចណានៅនៅតិចទូចនៅឡើយអញ្ចឹងវាអត់តាន់កောက်ស្ទះអីណាយើងអាចនៅធ្វើមជ្ឈบายបានអញ្ចឹងអៃอาดัมកំអាភិបាយគាត់គិតទៅលើផ្នែកចាំបាច់ផ្សេងទៅទៀតណាផ្នែកចាំបាច់ផ្សេងកលណាស់ដែលចាំបាច់ដែលធ្វើឲ្យប្រជាពលរដ្ឋរស់នៅបានស្រួលគាត់ប្រកិតគូនៅផ្នែកហ្នឹងណា បាទគិតគូក្នុងផ្នែកនេះបាទនេះគេហៅថារដ្ឋបាលឯកភាពនៅថ្នាក់ក្រមជាតិនេះបាទនេះនិយាយពីរចនាសម្ព័ន្ធនៃការគ្រប់គ្រងរដ្ឋបាលខេត្តណាដែលជាថ្នាក់ក្រមជាតិទាំងឯងណាបាទរចនាសម្ព័ន្ធនៃរដ្ឋបាលថ្នាក់ខេត្តនៅក្រមជាតិអញ្ចឹងយើងឃើញថានៅក្នុងថ្នាក់ខេត្តណាបាទរចនាសម្ព័ន្ធដែលនៅលើគេគឺក្រមព្រឹក្សាណាក្រមព្រឹក្សាអញ្ចឹងនៅក្នុង ក្នុងការគ្រប់គ្រងផ្នែកខេត្តក្រមព្រឹក្សាគឺជាផ្នែកកម្ពុលនៅក្នុងខេត្តដែរដែលក្រមព្រឹក្សាមិនថាក្រមព្រឹក្សាក្រុងស្រុកខេត្តហ្នឹងទេគឺកើតចេញពីការបោះបោះឆ្នោតណាដែលសធាសម្លេងរបស់ប្រជាពលរដ្ឋនោះនៅក្នុងមូលមូលដ្ឋានហ្នឹងណាបាទបន្ទាប់ពីក្រមព្រឹក្សាហ្នឹងយើងមានឃើញមានគណៈកម្មាធិការផ្សេងផ្សេងផ្សេងជាច្រើនណាមានគណៈកម្មាធិការផ្សេងផ្សេងជាច្រើនដែលចែកចែងជា វិស័យផ្សេងៗទៅទៀតបានដូចជាគណៈកម្មាធិការដោះស្រាយវិវដីទ្លីដូចជាគណៈកម្មាធិការដោះស្រាយនិងពិគ្រោះយោបល់កិច្ចការស្ត្រីនិងកុម្ម៉ៃអញ្ចឹងឃើញណាផ្សេងៗច្រើនទៀតបានចេញមកគណៈអភិបាលណាដែលគណៈអភិបាលនេះជាអ្នកដែលគាត់មានសិទ្ធិនិងតួនាទីក្នុងការរៀបចំផែនការផ្សេងៗក្នុងការអភិវឌ្ឍដឹកនាំ ខេតណាទឹកនាំខេតដែលផែនការរបស់នោះបានចេញមកពីណាបានចេញមកពីក្រមព្រឹក្សានេះឃើញទេបានចេញពីក្រមព្រឹក្សាគាត់រៀបចំអញ្ចឹងគាត់រៀបចំផែនការមកគណៈអភិបាលនេះដឹកនាំណាចាត់កាយឯងធ្វើកិច្ចការងារហើយបន្តពីគាត់ដឹកនាំធ្វើកាងារហើយខាងក្រមព្រឹក្សានេះតាមដានការអនុវត្តកិច្ចការងារឬក៏តាមដានការប្រើប្រព័ន្ធច្បាប់ក្នុងការអភិវឌ្ឍឬក៏ដឹកនាំគ្រប់គ្រងខេតទៅឃើញទេបានក្រុម នៅយើងឃើញមានមន្ត្រីអង្គភិបជំនាញផ្សេងផ្សេងទៀតចេះមន្ត្រីមានមន្ត្រីស្អីខ្លះណាអញ្ចឹងមន្ត្រីបានន័យថាចំណោះឲ្យក្រសួងណាក្រសួងធ្លាក់ពីក្រសួងមកគឺមន្ត្រីហ្នឹងឃើញណាបាទហើយបានចុះមកនយោបាយរដ្ឋបាលនយោបាយរដ្ឋបាលយុគរងរដ្ឋបាលអីនៅហ្នឹងបានចេញមកមានទីចាត់ការផ្សេងផ្សេងណាមានទីចាត់ការរដ្ឋបាលទីចាត់ការរដ្ឋបាលហ្នឹងកាន់ខាងអី nhi ឃើញហ្នឹងមានសរុបព័ត៌មានអត្រានគលឋានស្ថិតិអីហ្នឹងតើបាទហើយទីចាត់ការផែនការនិងនីតិវិធីមានស្អីណាការិយាល័យគាំទ្រមូលដ្ឋានការិយាល័យផែនការអីហ្នឹងតើណាបាទចាចឹងអឺមេរៀនទី1របស់យើងរដ្ឋាភិបាលនឹងបញ្ចប់ត្រឹមប៉ុណ្្នឹងហើយយើងនឹងមានកិច្ចការផ្ទះ យើងនឹងមានកិច្ចការផ្ទះ។បាទតោះឥឡូវលោកគ្រូបន្តតិចទៀតណាបាទបន្តតិចទៀតចូលទៅចំណុចមួយទៀតគឺទាក់ទងទៅនឹងភារកិច្ចរបស់រដ្ឋាភិបាលសិនបាទមុននឹងយើងបញ្ចប់មេរៀននេះដែរយើងនៅមកចឹងភារកិច្ចរបស់រដ្ឋាភិបាលបាទតើរដ្ឋាភិបាលមានភារកិច្ចយ៉ាងដូចបេចខ្លះហើយរដ្ឋាភិបាលនឹងត្រូវបានបង្កើតឡើងដោយរបៀបណា យើងតែងតែលើពាក្យថារដ្ឋាភិបាលរដ្ឋាភិបាលតើរដ្ឋាភិបាលនឹងកើតឡើងមិនក្នុងសុកគេបកកើតមកបកកើតចាញ់លឿមិនបាទអញ្ចឹងតោះយើងមើលទាំងអស់គ្នាកោរម្ដងនៃការបង្កើតរដ្ឋាភិបាលទី1គឺដើម្បីការពៀផលប្រយោជន៍ប្រជាពលរដ្ឋរដ្ឋាភិបាលបានរិះរកគ្រប់ពិធីដើម្បី ពង្រឹងអនុវត្តច្បាប់ឲ្យមានសິດធភាពក្នុងកោបំណងការពៀបយោជរបស់ជីវជនទូគឺទៅសង្គមគ្មានច្បាប់ជាសង្គមអាណាធិបតេយអាចធ្វើឲ្យមនុស្សមួយចំនួនប្រព្រឹត្តអំពើពុំគោរព៣ដល់អ្នកដទៃដោយជិការឆក់ផ្លន់ត្រូវសម្បត្តិការកាប់សម្លាប់ឬក៏ប្រើប្រាស់អំពើហិង្សាផ្សេងផ្សេងៗជាដើមអញ្ចឹងកោបំណងនៃការបង្កើតរដ្ឋបាលទី1គឺដើម្បីការពៀផលប្រយោជឲ្យពលរដ្ឋណាប្រយោជគ្រប់បែបយ៉ាងទាំងអស់ តាំងពីសុវត្ថិភាពតាំងពីការកាត់កូនទៅលើមុខចំនួនតាំងពីឱកាសនៃការសិក្សារៀនសូត្រអីផ្សេងៗទៀតអញ្ចឹងអត់ច្រើនយ៉ាងណាឲ្យតែធានានូវប្រយោជន៍របស់ប្រជាពលរដ្ឋបានទី2គឺដើម្បីថែរក្សាទំនៀមទម្លាប់ប្រពៃបីនៃទី2ក៏ក្នុងន័យការបង្កើតអដ្ឋធម្មបាលគឺដើម្បីការពីអតសញ្ញាណជាតិតែម្ដង ការពីទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិទាំងម្ដងចេះការពីអត្តសញ្ញាណជាតិទាំងម្ដងដែលមានទាំងទំនៀមទម្លាប់ប្រពៃណីមានទាំងវប្បធម៌មានទាំងចំរៀងប្រព័ន្ធចម្លាក់ប្រាសាទអីផ្សេងៗទាំងអស់នោះដែលជាគេមរតកបន្សល់ទុកពីដូនតា រដ្ឋាភិបាលត្រូវតែចូលរួមថែរក្សានិងការពីណាសម្បត្តិបេតិកភណ្ឌទាំងអស់នោះឲ្យបានថែគងគងណាជាក់ស្ដែងដោយនៅក្នុងការគ្រប់គ្រងរបស់រដ្ឋាភិបាលយើងគ្រប់ថ្ងៃនិយាយថាគាត់ខិតខំប្រឹងប្រែងក្នុងការការពារណាសម្បត្តិបេតិកភណ្ឌជីយឹមដាក់បញ្ចូលអ្វីដែលជាគេមរតកគេតំណែងរបស់ដុនតាជូនឲ្យអង្ ការយូនេស្កូដើម្បីពិនិត្យហើយទទួលស្គាល់ថាវាជាវិជារបស់ខ្មែរយើងណាដោយអ្វីដែលយើងបានចោះជាងមានប្រាសាទអង្គវត្តមានប្រាសាទព្រះវិហារមានរបាំមានច្រើនណាច្រើនណាស់ដែលយើងបានចោះបញ្ជីក្នុងបេតិកភណ្ឌពិភពលោកដើម្បីការពីណាដែលរដ្ឋថៃបើគាត់បានខិតខំយកចិត្តទុកដាក់ក្នុងការការពីសម្បត្តិបេតិកភណ្ឌទាំងនោះណា ការពាទឹកដីការពាទឹកដីនិងបូរណភាពទឹកដីបាទការពាក៏អោយមានការធ្វើទឹកបោកម្នាញ់ពីបណ្ដាប្រទេសជិតខាងក៏អោយមានការឆ្លៀនពៀនដែនដីពីប្រទេសទីកាណាទី3គោលបំណងនៃការបង្កើតរដ្ឋាភិបាលគឺដើម្បីលើកស្ទួយសុខមាលភាពរបស់ប្រជាជន បាទអញ្ចឹងដើម្បីលើកស្ទួយសកលភាវូបនីយកម្មដោះស្រាយរាល់បញ្ហាផ្សេងផ្សេងដែលចាំបាច់សម្រាប់ឲ្យប្រជាពលរដ្ឋຮູ້នៅមានសេចក្តីសេចក្តីសុខណាបាទតកតូនដំណើការការពារនិងការផ្តល់នៅសេវាកម្មផ្សេងផ្សេងជូនប្រជាពលរដ្ឋណាបាទ យើងផ្ដល់នឹងការពៀនឹងផ្ដល់សេវាកម្មផ្សេងផ្សេងជូនប្រជាពលរដ្ឋដូចជាសេវាកម្មសុខភាពដូចជាសេវាកម្ម lodash ត្រាយទីផ្សារឲ្យផ្សេងផ្សេងជូនប្រជាពលរដ្ឋដែលបង្កកំរានបានឃើញទេបាទជីយាមតំណងគ្រប់បែបយ៉ាងពួកគាត់ យកចៅទៅចំណុចមួយទៀតគឺនិយាយអំពីភារកិច្ចរបស់រដ្ឋាភិបាលតើរដ្ឋាភិបាលមានតួនាទីនិងភារកិច្ចយ៉ាងដូចដោយម្លេចខ្លះអញ្ចឹងរដ្ឋាភិបាលមានតួនាទីនិងភារកិច្ចដូចជាទី1គឺត្រូវការពាររដ្ឋធម្មនុញ្ញអញ្ចឹងរដ្ឋធម្មនុញ្ញបងដឹងថាជាអីហ៎រដ្ឋធម្មនុញ្ញគឺជាច្បាប់កម្ពុជារបស់ជាតិណារដ្ឋធម្មនុញ្ញគឺជាច្បាប់កម្ពុជារបស់ជាតិអញ្ចឹងរដ្ឋាភិបាលក៏មានតួនាទីចាំបាច់ក្នុងការការពារច្បាប់ កាលណាគ្មានច្បាប់ឬក៏ច្បាប់មិនរឹងមាំហើយការអភិវឌ្ឍសង្គមជាតិគឺមិនបានល្អប្រសើរទេអញ្ចឹងត្រូវការពាក្យច្បាប់ឲ្យបានរឹងមាំណាទី2ត្រូវអនុវត្តច្បាប់ណាបន្ទាប់ពីការពាក្យច្បាប់ហើយត្រូវយកច្បាប់ទាំងអស់ហ្នឹងមកអនុវត្តដែលអនុម័តដោយអង្គការនីតិបញ្ញត្តិបញ្ញត្តិណាយកច្បាប់មកអនុវត្តយកច្បាប់មកដោះស្រាយបាទទី3កំណត់នឹងអនុវត្តកម្មវិធីនយោបាយស្របតាមរដ្ឋធម្មនុញ្ញ ព្រះរដ្ឋាភិបាលក so ើតច -so -so េញព -so -so ីការបោះឆ្នោតកើតចេញពីការផ្ដោតសេចក្តីទុកចិត្តរបស់ប្រជាពលរដ្ឋដូច្នេះរដ្ឋាភិបាលត្រូវរៀបចំកម្មវិធីនយោបាយដើម្បីបំរើនិងដើ្នំអភិវឌ្ឍសង្គមឲ្យមានការរីករីកចម្រើនណាប៉ុន្តែការដើ្នំហ្នឹងត្រូវស្របតាមរដ្ឋធម្មនុញ្ញអត់ទៅប្រឆាំងរដ្ឋធម្មនុញ្ញទេណាទី4ការពៀនិច្ចានុពីភជាតិណាការពៀនិច្ចានុពីភជាតិមែន ការពីពីភាពបកគលរបស់ជាតិມັນឲ្យមានការឈ្លានពានពីប្រទេសដទៃប្រទេសជុំវិញ។ទី5ធានាសន្តិសុខสันติសកសាធិណៈការពីអេចក្រិចភាពអធិបតេយ្យភាពបូរណភាពទឹកដីនិងរក្សាសការពីទម្រឹមទម្លាប់ប្របៃប្របៃនៃជាតិណដឹកនាំធ្វើយ៉ាងណាឲ្យប្រទេសមានសន្តិសុខសន្តិសុខ។បាទ មិនអោយប្រជាពលរដ្ឋមានការព្រួយបារម្ភការពៀប្រជាពលរដ្ឋពីការរំលោភបំពានផ្សេងផ្សេងអញ្ចឹងមេរៀនរបស់យើងណាបាទមេរៀនទី1របស់យើងគឺយើងត្រូវបានបញ្ចប់ត្រឹមប៉ុណ្្នឹងហ <toh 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 ើយលោកគ្រ <toh ូមានកិច្ចការសម្រាប់ឲ្យប្អូនធ្វើណាកិច្ចការស្ដារជ្រាវសំណួរសួរថាហេតុអ្វីបានជាចាំបាច់ធ្វើកំណែតម្រង់រដ្ឋរដ្ឋបាល head away បានជាចាំបាច់ធ្វើកំណែតម្រុងរដ្ឋបាលតោះអញ្ចឹងសូមបងប្អូនយកសំណួរនេះទៅធ្វើទាំងអស់គ្នាហើយនឹងជួបជាមួយលោកគ្រូនៅមេរៀនបន្ទាប់ទៀតលោកគ្រូនឹងធ្វើការកែណាផ្ដល់ជាចម្លើយឲ្យហើយបងអូនក៏ត្រូវយកចម្លើយទាំងអស់ហ្នឹងមកបំពេញផ្ដាត់ទាំងអស់ បងប្អូនជាមួយលោកគ្រូផងដែរបាទសូមអរគុណហើយសូមជូនពរឲ្យបងប្អូនជោគជ័យទាំងអស់គ្នាក្នុងការសិក្សាពិសេសគឺទទួលបាននិទ្ទេសល្អក្នុងការបរឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិទាំងអស់គ្នាបាទសូមអរគុណ